Hello ជំរាបសួរ大家好 ខ្ញុំមានពាក្យ3ពាក្យ3ឃ្លាមកចែករំលែកបងប្អូនដែលតាក់ទងជាមួយស្បែកជើងពាក្យទី1មានពាក្យថា平底鞋平底鞋ស្បែកជើងបាតទាបយើងអាចប្រើក្នុងឃ្លាដែលយើងអាចអានថា我有一双平底鞋我有一双平底鞋ខ្ញុំមានស្បែកជើងបាតទាបមួយគូចាបងប្អូនយើងបន្តទៅពាក្យទី2របស់យើង运动鞋运动鞋ស្បែកជើងប៉ាតាឬក៏យើងអាចហៅថាស្បែកជើងកីឡា我每天早上穿运动鞋去跑步。我每天早上穿运动鞋去跑步。យើងបកប្រែថាខ្ញុំពាក់ស្បែកជើងកីឡារត់ជារៀងរាល់ព្រឹកចឹងយើងបន្តទៅពាក្យទី3របស់យើងមួយទៀតដែលអានថា高跟鞋高跟鞋ស្បែកជើងកែងខ្ពស់ឬក៏យើងតែងតែហៅថាស្បែកជើងកែងចត一双粉红色高跟鞋一双粉红色高跟鞋ដែលយើងបកប្រែថាស្បែកជើងកែងខ្ពស់ពណ៌ផ្កាឈូកមួយគូចាបងប្អូនបើមានកំហុសខុសឆ្គងអីសូមខន្តីអភ័យទោសផងណាអញ្ចឹងយើងនឹងជួបវីដេអូបន្តទៀតនៅពេលខាងក្រោយចាអរគុណជម្រាបលា។